Thank you.
គឺណិតឌូននិងកញ្ញាបាទយើងទាំងពីរបានមករួមគ្នាថតក្រៅអូខេចា៎នៅលើខ្ញុំខ្ញុំតោកខ្ញុំខំបាទបាទនេះគឺជាបទមានចំណង